ព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់តែងតាំងសម្តេចពញាចក្រីហេងសំរិនជាប្រធានកិត្តិយសក្រុមឧត្តមក្រុមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រឋានៈស្មើនឹងនាយករដ្ឋមន្ត្រីបងប្អូនជាទីគោរពរាប់អានចំពោះនៅក្បែរប្រកាសរបស់ព្រះមហាក្សត្រនិងមានការតែងតាំងនៅប្រធានរបស់ប្រធានកិត្តិយសឧត្តមក្រុមប្រឹក្សារបស់ព្រះមហាក្សត្រ នឹងមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីនៅក្នុងពេលថ្មីថ្មីនេះបងប្អូនប្រកាសជាបានជ្រាបក្រោយពេលដែលកម្ពុជាបានរើក្បាលម៉ាស៊ីនដឹកនាំប្រទេសឥឡូវនេះមន្ត្រីចាស់ចាស់ក៏ដូចជាអតីតឧបនាយករដ្ឋមន្ត្រីក៏ដូចជាអតីតប្រធានសភានិងក៏ដូចជាអតីតនាយករដ្ឋមន្ត្រីក៏ត្រូវបានត្រាស់បង្គាប់និងតែងតាំងជាឧត្តមក្រុមប្រឹក្សារបស់អង្គព្រះមហាក្សត្រផងដែរ បានឥជ័យអំពីតំណែងវិញគឺស្មើនឹងនាយករដ្ឋមន្ត្រីតែម្ដងដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ក្រមឧត្តមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រឋានៈស្មើនឹងនាយករដ្ឋមន្ត្រីនៅក្នុងសារលិខិតព្រះរាជក្រឹត្យដែលបណ្ដាញសារព័ត៌មានទទួលបាននៅវេលាថ្ងៃត្រង់ទី22ខែសីហាឆ្នាំ2023បានបញ្ជាក់ដូចនេះថាត្រាស់បង្គាប់សម្តេចអគ្គមហាពញាចក្រីហេងសំរិនជាប្រធានកិត្តិយសក្រមឧត្តមប្រឹក្សាផ្ទាល់របស់អង្គព្រះមហាក្សត្រ នៃព្រះរាជាណាចក្រកម្ពុជាឋានៈស្មើនឹងនាយករដ្ឋមន្ត្រីនៅក្នុងព្រះរាជក្រឹត្យដែលបានត្រាស់បង្គាប់នឹងតែងតាំងទ្រង់បានយល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងបានទ្រង់យល់នៅសម្តេចអគ្គមហាពញាចក្រីហេងសំរិនដែលជាអគ្គមគ្គទេដ៏ល្អប្រសើរនិងជាទីគោរពស្រឡាញ់ដ៏ខ្ពង់ខ្ពស់របស់ប្រជានុរាស្ត្រ និងបានដឹកនាំប្រទេសកម្ពុជាតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឆ្នាំតាំងពីឆ្នាំ 1993 បានកសាងប្រព័ន្ធច្បាប់និងសម្រាប់ប្រើប្រាស់ជាឧត្តមប្រយោជន៍ដល់សង្គមជាតិនិងទទួលបាននូវសន្តិភាពជាតិនិងស្ថិរភាពជាតិនិងឯកភាពជាតិនិងក៏ដូចជាការអភិវឌ្ឍជាតិនៅលើគ្រប់វិស័យនិងការការពារលទ្ធិប្រជាធិបតេយ្យ នឹងក៏ដូចជាមានកិច្ចសហប្រតិបត្តិការអន្តរជាតិល្អព្រមទាំងរក្សាបាននៅឯករាជ្យជាតិនិងក៏ដូចជាមរណភាពទឹកដីនិងព្រមទាំងចូលរួមដឹកនាំកសាងនិងគោរពព្រះពុទ្ធសាសនាព្រមទាំងសាសនាផ្សេងៗទៀតឲ្យមានការរីកចម្រើននៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងបានទ្រង់យល់សម្តេចអគ្គ មហាពញាចក្រីហេងសំរិននិងជាអគ្គមគ្គទេល្អប្រសើរជាទីគោរពនិងស្រឡាញ់ដ៏ខ្ពង់ខ្ពស់របស់ប្រជារាស្ត្រមានស្វាមីភក្តីភាពចម្ពោះរាជបល្ល័ងនិងការពារជានិរន្តរ៍និងភាពជានិយមនៃនិងក៏ដូចជានិរន្តរភាពរាជានិយមនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់តែងតាំង សម្តេចអគ្គមហាពញាចក្រីហេងសំរិនជាប្រធានកិត្តិយសនៃក្រុមឧត្តមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike